ចឹងបើតាមលោកបណ្ឌិតហិរិទ្ធីមានប្រសាសន៍គឺថាសាលក្រមដែលសម្រេចហើយកាលពីឆ្នាំ1962គឺថាចាត់ទុកថាបានការមិនគួរប្តឹងបកស្រាយទេហើយបើមានចំនួនពេលនឹងអាចប្តឹងទៅ ICC ដែលជាតុលាការព្រហ្មទណ្ឌអន្តរបជាតតិិបាទបាទបាទសូមអរគុណលោកបណ្ឌិតចុះលោកបណ្ឌិតសាស្ត្រាចារ្យសូមសំណាងវិញមានការបកស្រាយបែបណាដែរចំណុចនេះបាទសូមអរគុណបាទខ្ញុំបាទសូមគោរពបងប្អូនជនជាតិហើយសូមសម្ដែងនូវការរីករាយដោយបានចូលរួមជាមួយនឹងលោកបណ្ឌិតហៀងរិទ្ធីបាទហើយអរគុណលោកជនច័ន្ទបុត្របាទបាទខ្ញុំគិតថាបញ្ហារឿងដែលយើងវិលទៅតុលាការវិញនេះដោយអានឹងជាជំរើសចុងក្រោយពីព្រោះយើងមានបញ្ហានឹងតាំងពីឆ្នាំ2008យើងគិតដំណាក់កាលចុងក្រោយនេះឆ្នាំ2008ថៃបានចូលមករំលោភបំពាននៅប្រាសាទព្រះវិហាររបស់យើងនៅតាំងពីឆ្នាំ2008តាំងពីក្នុងនៃអាណត្តិបនយោរមត្រីសមៈសុរវេតហើយមកដល់2000ចុង2008គឺលោកសំឆៃវង្សសវណ្ណឆ្នាំ2008ហ្នឹងមាននយោរមត្រី2នៅក្នុងឆ្នាំ2008នោះគឺយើងចង់ប្រើយន្តការត្រឹមតែអាស៊ាននេះពីព្រោះយើងជាសមាជិកនៃអាស៊ានដូចគ្នានៅពេលដែលយើងទៅប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ាននៅថ្ងៃ22កក្កដាឆ្នាំ2008ហ្នឹងគឺថាពួកអាស៊ានក៏គេចង់ជួយដែរគេចង់បង្កើតជាថាអាស៊ានកន្តាំងគ្រប់មួយជាក្រុមសម្រាប់ដំណាក់មងអាស៊ានមួយសម្រាប់ជួយដោះស្រាយបញ្ហាកម្ពុជានិងថៃប៉ុន្តែដោយឡែកថៃអត់យល់ព្រមគាត់ចង់ប្រើយន្តការទ្វេភាគីវិញបាទដូច្នេះនេះជាសោកចន្ទៈរបស់យើងពីព្រោះយើងចង់បានភាគីទី3មួយដើម្បីដោះស្រាយបញ្ហាដែលចោតឡើងចំពោះភាគី2ពួកភាគី2ទៅទាស់គ្នាវាមិនអាចឲ្យភាគីទាំងពីរនឹងដោះស្រាយដោយខ្លួនឯងបានទេទៅភាគីទី3ប៉ុន្តែយើងអត់ទាន់បានគិតដល់នៃយន្តការពិភពលោកទេយើងគិតត្រឹមតែយន្តការអាស៊ានទេប៉ុន្តែសារយន្តការអាស៊ានមិនដើរយើងអត់ធ្មត់រហូតអត់ធ្មត់រហូតដល់ពេលដែលចូលមកដល់ចុងឆ្នាំ2008នេះគឺលើពេលដែលយោរដ្ឋមន្ត្រីអភិសិទ្ធវិជ្ជាជីវៈក៏ឡើងជាយោរដ្ឋមន្ត្រីហ្នឹងចាប់ផ្ដើមមានភាពតានតឹងជាមួយគ្នាភាពតានតឹងជាមួយគ្នានេះគឺថាមានការវាយប្រយុទ្ធជាច្រើនលើកនៅក្នុងខែមករាឆ្នាំ2010ក្នុងខែកុម្ភៈឆ្នាំ2011ហើយថ្ងៃ4ថ្ងៃ7កុម្ភៈ2011ហ្នឹងមានការវាយប្រយុទ្ធគ្នាខ្លាំងនៅព្រះវិហារមួយសប្តាហ៍ក្រោយមកយើងបានប្តឹងទៅយករឿងហ្នឹងទៅក្រមសាសន្តិសុខអង្គការសហវិជ្ជាដើម្បីឲ្យជួយដោះស្រាយបញ្ហានេះពីព្រោះថាយើងមិនចង់វិលទៅរកតុលាការនៅអន្តរជាតិក្រុងឡាអេវិញទេអញ្ចឹងបានប្តឹងទៅក្រមប្រសាសន្តិសុខមុនដែរបាទយើងបានប្តឹងទៅក្រមប្រសាសន្តិសុខហើយក្រមប្រសាសន្តិសុខបានចេញសេចក្តីសម្រេចមួយឲ្យភាគីទាំងពីរនឹងមានការអត់ធ្មត់កាត់បន្ថយភាពតានតឹងដើម្បីសហការនៅក្នុងទំនាក់ទំនងមិត្តភាពនិងសន្តិភាពនៅក្នុងតំបន់ឡើងវិញប៉ុន្តែ
អង្គការអានេះក្រមប្រសាសន៍សន្តិសុខនឹងបានបកគលភារកិច្ចមកអាស៊ានមកឥណ្ឌូនេស៊ីគាត់ជាឲ្យគាត់ទទួលភារកិច្ចក្នុងការដោះស្រាយបញ្ហាផ្ទៃក្នុងរបស់អាស៊ានបាទក៏ប៉ុន្តែក្រោយពីមានការបកគលភារកិច្ចពីក្រមប្រសាសន៍សន្តិសុខមកហើយមកអាស៊ានហើយយើងឃើញអាស៊ាននឹងយ៉ាងកតាអានេះនៃឥណ្ឌូនេស៊ីគាត់ខំណាស់នៅឆ្នាំ2011ហ្នឹងនៅឥណ្ឌូនេស៊ីហ្នឹងគាត់ជាប្រធានប្រចាំឆ្នាំបាទបាទគាត់ខិតខំអស់ពីលទ្ធភាពដើម្បីរកនៃរោគនៃមធ្យោបាយដោះស្រាយវិវាទរវាងប្រទេសថៃនិងកម្ពុជានេះក៏ប៉ុន្តែជាអកុសលនៅខែ4ថ្ងៃ7/2គឺខែ4ឆ្នាំ2011ហ្នឹងមានការវាយប្រហារម្ដងទៀតហើយបង្កបញ្ហាម្ដងទៀតនៅព្រះវិហារដោយមានការវាយប្រយុទ្ធយ៉ាងខ្លាំងនៅព្រះវិហារជាការបង្កពីភាគីថៃដូច្នេះហើយបានជាយើងនឹងមិនអាចនឹងឥឡូវយើងពឹងអាស៊ានក៏អត់បានយើងទៅពឹងក្រមសាសនសុខក៏អត់បានអញ្ចឹងហើយបានជាថ្ងៃ23នៃមេសាឆ្នាំ2011នឹងយើងបានត្រឡប់ទៅរកនៃតុលាការអន្តរជាតិក្រុងឡាអេម្ដងទៀតក្រោយពីយើងរឿងនឹងវាចប់សពគ្រប់អស់49ឆ្នាំហើយយើងត្រូវបង្ខំចិត្តវិលត្រឡប់ទៅរកនៃតុលាការអន្តរជាតិក្រុងឡាអេឡើងវិញដើម្បីឲ្យធ្វើការបកស្រាយឲ្យធ្វើការបកស្រាយសាលក្រមឆ្នាំ1900ហ្នឹងស្របតាមនីតិវិធីដែរបើជាការពិតហើយគឺថាអ្វីដែលយើងបានធ្វើនោះគឺត្រឹមត្រូវតាមច្បាប់ហើយពីព្រោះថានៅក្នុងលក្ខន្តិកៈនៃតុលាការអន្តរជាតិក្រុងឡាអេក្នុងមាត្រាទី60គឺមានការចែងថាសេចក្តីសម្រេចឆ្នាំ62ហ្នឹងគឺថាជាសេចក្តីសម្រេចចុងក្រោយនិងបាត់ផ្លូវតវ៉ាក៏ប៉ុន្តែក្នុងករណីដែលមានចំនួនមានការមិនស្របគ្នានៅក្នុងអត្តន័យហើយនិងអវិសាលភាពភាគីណាមួយអាចនឹងប្តឹងទៅតុលាការអន្តរជាតិក្រុងឡាអេឡើងវិញដើម្បីឲ្យធ្វើការបកស្រាយបាទធ្វើការបកស្រាយ meaning and scope បាទអត្តន័យនិងវិសាលភាពអត្តន័យនិងវិសាលភាពប្រាំងថាលឺសង់អេឡាពុកទេអញ្ចឹងជាសិទ្ធិរបស់កម្ពុជានៅពេលដែលភាគីថៃមិនព្រមយល់អំពីអត្តន័យនិងវិសាលភាពនៃសាលដីកាថ្ងៃ15មិថុនាឆ្នាំ62ហ្នឹងគាត់ចេះតែរំលោភបំពានបង្ករឿងបញ្ហាទៀមទាយកតំបន់ 4.6 គីឡូម៉ែត្រការ៉េដែលអត់មានអ្វីជាទីអាងទេពីព្រោះនៅក្នុងផែនទីឧបសម្ព័ន្ធមួយដែលយើងបានជាប់ទៅនៅក្នុងរឿងនៃក្តីឆ្នាំ62នេះគឺมันមានកន្លែងណាមួយដែលហៅថា 4.6 គីឡូម៉ែត្រការ៉េទេបាទអានេះបាទអូខេបាទបាទខ្ញុំសូមអរគុណលោកបណ្ឌិតដូច្នេះលោកបណ្ឌិតហៀមរិទ្ធីបានរៀបរាប់ហើយថាយើងមានជំរឿនដតេទៀតក៏ប៉ុន្តែទីបំផុតគឺរដ្ឋាភិបាលប្រទេសកម្ពុជាបានសម្រេចប្តឹងសូមឲ្យតុលាការបកស្រាយឡើងវិញការឡើងបកស្រាយនេះគឺទាំងសងខាងពីខែ4ម្ដុំចូលឆ្នាំកន្លងទៅនេះបាទខ្ញុំចង់សួរលោកបណ្ឌិតទាំងពីរថាលោកបណ្ឌិតទាំងពីរប្រកាសជាបានតាមដានការបកស្រាយរវាងភាគីថៃហើយនិងកម្ពុជាហើយតើខ្ញុំចង់សួរថាតើការបកស្រាយរបស់កម្ពុជាហើយឬរបស់ថៃហ្នឹងខាងណាដែលមើលទៅសំរុំឬមួយមិនសំរុំចំណុចណាខ្ញុំចង់ចាប់ផ្ដើមពីលោកបណ្ឌិតធៀមរិទ្ធីបាទសូមអរគុណ